លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic TV បន្ទះពណ៌បៃតង Premium Notebook ពោលមុខចម្រាញ់ពីធម្មជាតិសារធាតុបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុតិដាលោកនេះសាប៊ូកក់សក់ Nora Dyclin បំបត្តិការជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយក្រពះនិងកាត់បន្ថយអាស៊ីតស្វាគមន៍កៅត្រឡប់មកជួបគ្នាជាថ្មីនៅក្នុងវគ្គបន្តនៃកម្មវិធីអាណាចក្រនារីដែលនៅក្នុងវគ្គនេះលោកស្រីញ៉ាំជួបក្នុងវត្តមានរបស់ចាស់កញ្ញាដ៏ស្រស់ស្អាតរបស់យើងគឺកញ្ញាសុដានីតាចាស់ដែលជាចាស់ហើយថាអ្នកលំនាងឲ្យក្រុមហ៊ុន NT Salon ចា៎មិនដឹងថា NT Salon ជាអ្វីជួយក្នុងវត្តមានរបស់គាត់ទាំងចា៎សួស្ដីសួស្ដីចា៎សុខសบายចា៎ទុកសบายអរគុណចា៎ចា៎សុខស្គាល់សុខស្គាល់ហ៎Who are you? Who are you? You are you? អាយុគុនមិនមែនតានិយាយគ្នាហើយលឹកកន្លែងសាវរីគេហើយក្មេងៗទេយើងកុំមាត់ចាបងចាបងចាយើង support បងអត់ជប់ជប់បងចាស់អញ្ជើញចាបងយើងចាស់តែយើងស្អាតចាបងចាស់ប៉ុន្តែយើងស្អាតតែដូចអ្នកក្មេងខ្លះក្មេងតែមុខចង់ចាស់មែនយើងសុំនិយាយមាត់ហើយអញ្ជើញអ្នកណារះរះយើងមកផ្សៃលេចទៅអូពេលកុំបាញ់គ្នាហ្នឹងចាតែឥឡូវមិនបាញ់តោះនេះសុំជឿនមកស្វាគមន៍បងប្អូនអត់មិនបាញ់តោះអត់សុំមកឃ្លៀទៀតហ៎ចាសុំជឿនបងហើយបងបង្ហាញមកឃ្លៀចង់ក្រោយចង់យើងថាទេយើងចាស់ប៉ុន្តែក្មេងមកឥឡូវចង់ចាស់ជាងយើងទៀតណាមែនអឺមកហើយណាមកបងឥឡូវយើងបាញ់បងវិញឥឡូវអានធៀមណាចាអរគុណចាអ្នកខ្ញុំស្ដានីតាក៏សូមគោរពជ្រាបសួរដល់ទស្សនិកជនទាំងអស់ដែលកំពុងតែតាមដានទស្សនាជាមួយនឹងកម្មវិធីអាណាចក្រនារីហើយថ្ងៃនេះគឺមានកិត្តិយសមែនតើបានចូលរួមជួបជាមួយនឹងចាស់គឺតារាចាស់ក្មេងវិធីការនីទាំងអស់នេះតិចតង់ផ្សេងទៅពេលបងស្វាគមន៍ទស្សនិកជនតម្លាក់តង់មកអូនធម្មតាទេយើងប្រតកូលវិធីការភ្លាមណាឆ្ងាញ់ជាងគេតងនារីចាស់ក្មេងហ្នឹងចាមិនដឹងអ្នកណាចាស់ក្មេងខ្លះទេណាចាទស្សនិកជននេះគ្រាន់តែហិតឆាបាញ់គ្នាលេងលេងទេចាណាក្រោយឆាគឺពួកខ្ញុំសប្បាយខ្លាំងទៀតចាចាចាបងប្អូនលោកដឹងហើយពីវត្តមានរបស់បងស្រីសដានីតាជាតារាសម្ដែងតារាចម្រៀងជាពិធីការនីឥឡូវនេះជាអ្នកចំនួនទៀតចាជាអ្នកចំនួនទៀតថ្ងៃនេះគាត់តំណាងឲ្យ NT Salon ណាចាដែលគាត់ជាអ្នកទៅសាទទួលសេវាកម្មនៅទីនឹងថាលក្ខណៈយិនសិនណាណាចាតាមខ្ញុំចាទទួលសេវាកម្មហើយផ្ញើរបស់នៅក្នុងទៀតចាំមកខ្ញុំចង់និយាយថាគាត់គឺជា business woman គេអត់ដឹងថាសូដានីតាមាន brand ផលិតផលធ្វើពីរោងចក្រដែលផ្ទាល់ខ្លួនឯងអូចាចាយកមកមកទៅធ្វើនៅរោងចក្រឲ្យធ្វើកាលបានយកមានយកមកអត់នេះយកមកទេអត់ដឹងចាំហើយអត់យកមកទេចាំបើអត់យកមកទេខ្ញុំមិនសំភារពីអារឿងហ្នឹងទេខ្ញុំអត់យកសាឡនវិញចាខ្ញុំសំភារពីសាឡននិយាយទៅយកមកកើតចាចាចង់ឡើងកម្មវិធីម្ដងទៀតអញ្ចឹងចាត្រូវតែអញ្ជើញគាត់មកកម្មវិធីម្ដងទៀតតំណាងឲ្យវិញតំណាងផលិតផលគាត់មកចាវិញផលិតផលចាកន្លែងគាត់របស់ល្អដូចគ្នាគឺនៅប្រមូលក្នុងកន្លែងហ្នឹងមកចាចាគាត់មើលមកតែនិយាយច្រើនចាគេថាឯងមកចាស់ចានិយាយនិយាយរួមទៅបើថាបាក់ពេកពីរនាក់មកអង្គុយបដងជើងបើខ្ញុំបាក់ងាកទៅងាកមកអាចខិតកតែបងជាប់កកអញ្ចឹងមកចាអរគុណច្រើនឥឡូវនេះសូមឲ្យកញ្ញាសដានីតាជួយជំរុញទៅដល់បងប្អូនទូទាំងថ្ងៃនេះអញ្ជើញមកក្នុងនាមជាអ្វីរបស់ NT Salon ចាចាគឺសម្រាប់នេះខ្ញុំមកកម្មវិធីក្នុងថ្ងៃនេះគឺជាការតំណាងឲ្យហាង NT Salon ចាតំណាងឲ្យ NT Salon តតែម្ដងចាហើយជិះដឹងរឿងរ៉ាវអូគ្រប់សពអូនគ្រប់សពចា៎ NT Salon មានសេវាកម្មមានសេវាកម្មចា៎គឺឥឡូវហ្នឹងគឺអ្វីសំខាន់ផ្ដោតរងថ្ងៃនេះគឺតែយើងកំពុងតែមានភ្ញៀវគាត់ទៅច្រើនខាងស្ប៉ាសក់ចា៎អប់ចា៎ចា៎ហើយជាពិសេសគឺខាងស្បែកស្បែកចា៎ម៉ាសាថែមទឹកដោះកូនចា៎ចា៎អស់ចា៎អូអូបើស្ទាបខាង4 5ខែអូ4 5ខែចា
4 5ខែហើយនេះមានកំណត់ដៃខ្វាយទេតែហើយខែខែបន្តែដល់លៀបលែណានៅលៀបលែធ្វើមកចូលចូលទៅវិញកប់ចាឃើញគាត់ខានមែនបន្តែគាត់លៀបលែចាលែខាង NT ខាង NT អូគាត់មានលែទៀតលែទៀតមានកប់សពអូមានលែចាយើងមានថ្នាំតែគាត់ខាត់ស្បែកនេះគឺមានគ្រប់ប្រភេទចាគេថាមានមកពីខាងប្រទេសផ្សេងផ្សេងហើយមានតម្លៃក៏មានផ្សេងគ្នាគឺសម្រាប់រាល់បងប្អូនដែលគាត់ជាអតិជនគាត់ជ្រើសរើសយកតម្លៃណាមួយដែលតាមគាត់ថាចាចាំមែនថាឃើញតារាឆ្លល្បីល្បីទៅទៅគឺខ្លាយចាក់កអីនោះតម្លៃណាក៏មានដែរអត់ទេយើងអាចជ្រើសរើសបានតាមតម្លៃចានិយាយរួមបើយើងនិយាយពីរឿងថាគាត់ផាត់មុខធ្វើសក់អីវិញបើតម្លៃដូចជាតែ15ដុល្លារតា15ដុល្លារទាំងធ្វើសក់ផាត់មុខទាំងផាត់មុខទាំងផ្សាយសំខាន់លឿនចាចាឲ្យលឿនស្អាតចាលឿនឲ្យស្អាតចាសុំមួយចាសុំ2 3ទៅមួយតិចឆ្ងល់មួយចាសុំមួយសុំមួយចាំឲ្យសុំមួយទៀតចាអឺហេតុអ្វីបានជាបងមានតំណងទៅខាង NT Salon ហើយវាថាដឹងឬគល់ទាំងអស់ហ្មងមិនបងវិញបងនិយាយរួមទៅយើងសង្ស័យតើវិញប្រវិញតាគេនៅថ្ងៃនេះគាត់ជួលបងទេហីគាត់ជួលបងទេគេហៅជួលផ្ដាច់មុខ presenter ចាជួលផ្ដាច់មុខនេះជាលុយឬក៏អត់បើថ្ងៃនេះគេហៅជួលផ្ដាច់មុខចាចាលុយក៏មានដែរអារបស់គាត់ឲ្យមកក៏មានដែរមានសំចឹងម៉ាសេលើតែបើដែលលើពីជួលចាតែបើសិនយើងនិយាយឲ្យថាដូចជាសំចឹងចាអូវ៉ៃតែគេហៅថាលើពីជួលនឹងគឺការរាប់អានចាខ្ញុំស្គាល់គាត់បងស្អីម្ចាស់ហើយខ្ញុំស្គាល់គាត់ប្រហែលជាទុំ20ឆ្នាំហើយចាលុយលុយចាំតែយើងតារាលុយអត់សំខាន់ទេសំខាន់ខ្ញុំអត់លុយតារាខ្ញុំមិនចឹងទេបងចាព្រោះយើងតារាតើវល់កង់ឡានអត់បានលុយអត់ទៅទេណាចាប៉ុន្តែគេការងារខ្លះតើការងារពេញចិត្តហើយត្រូវអស់លុយថែមក៏ទៅដែរចាសំខាន់កៅអបអានកៅស្រឡាញ់ចឹងណាចាចាអញ្ចឹងពាក់ព័ន្ធទៅនឹងសេវាកម្ម NT អត់ដឹងនៅណាចាអត់ដឹងនៅទួលកោកចានៅយើងនិយាយឲ្យស្នុកស្ដាប់ទៅនៅខាងក្រោយផ្ទះស្គាល់ហាងសក្កណាចាស់សុបសក្កណាចាអូស្គាល់ច្បាស់ពួកម៉ាក់គេចាញ់ចូលតែនឹងបងអឺ NT ហ្នឹងក៏ទៅតែញឹកដែរតែខ្ញុំធ្វើអត់ធ្វើទៅចាចាំពីចាំបីបងចាចាតែហើយនឹងរត់តញោចាហាមិនទៅភ្លេចទៅខាត់ស្បែកអីចាខ្ញុំធ្វើអត់ដឹងទៅចាមុនខ្មៅហ្នឹងហីមើលតែគេរឿងអីគេគាត់ក៏បានធ្វើអូយគេឆាយនេះមាននេះប៉ិតប្រកាសគេចង់និយាយថាឆ្នាំណាអក្រក់អីគេធម្មជាតិធម្មជាតិគេថាធម្មជាតិចាឥឡូវក៏មិនបាយតធម្មជាតិទេឥឡូវស្អាតដែរដែលស្អាតបានខាត់បានអីចឹងទៅពី NT Salon ថាត្រូវថ្នាំត្រូវអីចឹងទៅចាំងមានការចាំងចាអូចាអូខេឥឡូវយើងបកចូលជាមួយនៅខាង NT Salon បន្តទៀតចាំនេះគឺមានកំពុងតែតើតួលនេះថាយើងបើសិនមានបងប្អូនចំនួនដែលគាត់ចង់រៀនផ្នែកសក់ឬមកអីគេនោះមកចប់ពាក់ព័ន្ធនឹងការបង្រៀនបង្ហាញសួរចេះហ្នឹងបើយើងសរុបមកមួយសេតទៅចាប់ទៅចាគឺពីមុន1200ចា1200ឥឡូវហ្នឹងចុះទៅ1000ដុល្លារទេមានការស្នាក់នៅអូប្រហែលខែដែរចារយៈពេលប្រហែលខែគឺយើងពង្រៀនគាត់គាត់ចេះហ្មងវាមកចេះហ្មងតែបាយធ្វើការបានលុយវិញចេះហើយមិនបាច់ទៅណាទេគឺគាត់ធ្វើការនៅ NT Salon ហ្នឹងយកប្រាក់ខែមកខែដូច2 300ដុល្លារហ្នឹងខ្ញុំចាំបានណាខ្ញុំប្រាប់ម្ចាស់ហាងទី1បងស្រីគាត់មិននឹកចង់និយាយថាគេហៅថាអីគេកន្លែងតិចត្រីកុំមិនហ៎ចាំតិចត្រីកុំមកខ្ញុំប្រាប់ក្មេងៗដែលធ្វើនៅធ្វើការមួយគាត់ណាការចំនួនគាត់បើកហាងគឺចង់ញ៉ែប្រាក់ខែតែ30-40រៀលតែលុយធីបមួយថ្ងៃបាន10-20រៀលជាអត់ជឿអត់លុយធីបហ៎លុយធីបច្រើនមែនតើម្នាក់បានតែមួយរៀលលុយធីបច្រើនឯងគេអត់ខ្វល់រឿងប្រាក់ខែឯងសំខាន់ភាពរបស់គាត់ល្អច្រើនហើយគាត់ធ្វើសេវាកម្មល្អហើយលឿនសំខាន់លឿនចឹងនិយាយអត់អាយមកញៀវនៅយូរអត់ទេចាហើយរឿងមួយទៀតឥឡូវហ្នឹងក្មេងៗតែធ្វើការហាងគាត់ទៅបងនៅស្គមឥឡូវធាត់អស់ហើយបើទៅយ៉ាងអូលោកអើយនិយាយពីមហូបសឹកក្តាមឆាសឹកតែកងសឹកតែបកាជាមួយញ៉ាំអីមិនហ្នឹងលោកអើយចាគាត់ដោយតែញុំទៀតអាសាទៅនោះអីចាអញ្ចឹងខាងសម្បកក្លោទៀតណាចាអាយបច្ចៈបាននេះថាយើងបើករយៈពេលប្រហែលឆ្នាំហីព្រោះដល់ហើយបើនិយាយទៅខ្ញុំក៏ដឹងដែរចាខ្ញុំឆ្លើយមកទៅចឹងនៅទួកងហ្នឹងគឺគាត់ពីមុនបើកតែមកផ្ទះល្បែងទេចាឥឡូវធំហើយធំណាស់ចាចានិយាយរួមទៅគឺលោកមុនគាត់បើកគាត់កបអាមសាចាអាមសាឥឡូវគាត់កកាត់ឡើងវិញពីមុនតែគាត់ធ្វើមកល្បែងទេតទៅពេលឥឡូវភ្នៅសម្រោគពេកក៏យកធំនៅមុខអាហាងសក្កណាសុខពីមុនមកមកចូលចានទៅគាត់ចានៅខាងក្រោយបើសិនជាផ្លូវទីតាំងសំណុករបស់យើងទៅខាងក្រោយទៀតសម្ដេចទៀតបាញ់ទៅយើងទៅត្រង់រហូតទៅឃើញចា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 
hay hay pi bê chấm hay môi bị chấm sao nó lóc nó mỏ mỏ vậy đúng cha nó lóc vơ con tụt cái lan nha lôi tụng tin cái con nơi nắng cha tới của con vậy đúng cái đó nó cứ lóc cái lê cha cái nào mình tăng vì thường nhâm thường sạch thường chặt cục trời lấy phép quan tâm năng anh thi salon đấy chưa chạy thà tận chân cứ lục ở bàn đằng cái pc ba cam cứ miên thận một phơi sọ thèm đó cô mà xài nhưng mình tay khoản đấy vậy để dưới chạm bà róm đấy cứ phép quan tâm năng cả bằng điện sờ nát của ấy để sàn đấy nếu về phải chạm bàn đấy comment mà chân nuốt quạt hiền ắt bạc cái quạt tràng bàn này ở đây chấm chấm đi nhé chạm chạm đang thay chẳng mấy chạm vẹt khỏi vậy xuống nát trả lấy sùng ăn nhà sùng rạm thay chân